សូមស្វាគមន៍មកកាន់ Channel D.Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបសម្លម្ជូរគ្រឿងទាស្លឹកអំពិលបង្ហាញលោកអ្នកគ្រឿងផ្សំមានសាច់ទាឈាមជ្រូកស្លឹកម្រះព្រៅត្រកួនស្លឹកអំពិលខ្ចីទឹកអំពិលទុំគ្រឿងបុកប្រហុកចិញ្ច្រាំស្ករសអំបិលប៊ីចេងនិងប្រេងឆាដំបូងយើងដាក់ឆ្នាំងឲ្យក្តៅចាក់ប្រេងឆាចូលបន្ទាប់មកចាក់គ្រឿងបុកនិងប្រហុកចិញ្ច្រាំចូលបន្តមកទៀតដាក់ស្ករសអំបិលប៊ីចេងយើងឆាគ្រឿងចូលគ្នាឲ្យឈ្ងុយចាយើងឆាត្រឡប់ចុះឡើងដើម្បីឲ្យគ្រឿងយើងចូលជាតិសព្វល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់សាច់ទាចូលយើងឆាត្រឡប់សាច់ទាជាមួយគ្រឿងរបស់យើងរហូតចូលជាតិល្អចាយើងឆាចុះឆាឡើងប្រហែល10នាទីដើម្បីឲ្យគ្រឿងនិងសាច់ទារបស់យើងចូលជាតិសិនក្រោយពីសាច់ទាចូលជាតិបានល្អហើយយើងចាប់ផ្ដើមចាក់ទឹកបន្ថែមចូលពេលទឹកពុះហើយយើងចាប់ផ្ដើមដាក់គ្រឿងបន្ថែមមានស្ករសអំបិលប៊ីចេងចាយើងធ្វើការរំងាស់សាច់ទានឹងរយៈពេល50នាទីដើម្បីឲ្យសាច់ទារបស់យើងផុយល្អបន្ទាប់ពីសាច់ទាផុយហើយយើងចាប់ផ្ដើមដាក់ឈាមជ្រូកចូលចាពេលឈាមជ្រូកឆ្អិនហើយយើងចាប់ផ្ដើមដាក់ត្រកួនចូលបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ស្លឹកអំពិលខ្ចីចូលពេលយើងដាក់ស្លឹកអំពិលខ្ចីចូលហើយយើងចាប់ផ្ដើមភ្លក់មើលតើរសជាតិមានជាតិជូរហើយឬនៅចាបើស្ទើរជាតិជូរទេយើងថែមទឹកអំពិលទុំចូលចាយើងបន្ថែមទឹកអំពិលទុំបន្ទាប់មកយើងភ្លក់មើលឲ្យជូរល្មមទៅចាបន្ទាប់មកទៀតយើងដាក់ស្លឹកម្រះព្រៅជាការស្រេចមុខម្ហូបសម្លម្ជូរគ្រឿងទាស្លឹកអំពិលបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើង